រឿងខ្មោចតារំគ្រូកំរងណោមលោកផ្អើលចំការស្វាយរឿងនេះគឺជារឿងរបស់ប្អូនដាតែប្អូនមានស្រុកកំណើតនៅភូមិសំរោងពងទឹកស្រុកបសែតខេត្តកំពង់ស្ពឺហូចរឿងរបស់ប្អូននឹងមានចំនួន2រឿងរឿងទី1កើតឡើងនៅផ្សារព្រែកពោខេត្តកំពង់ចាមរឿងទី2កើតឡើងនៅក្នុងស្រុករបស់ប្អូនឬក៏ភូមិរបស់ប្អូនគឺភូមិសំរោងពងទឹកអញ្ចឹងសាច់រឿងបានទៅដល់ស្រុកបសែតឬក៏ភូមិសំរោងពងទឹកនិងផ្សារព្រែកពោនៃខេត្តកំពង់ចាមហើយអេដមីនក៏សូមគោរពជំរាបសួរបងប្អូនអ្នកខេត្តកំពង់ចាមក៏ដូចជាបងប្អូនអ្នកផ្សារព្រែកពោតើបងប្អូនសុខសប្បាយទេហូចអេដមីនក៏សូមផ្ញើការគោរពរាប់អានបងប្អូនអ្នកផ្សារព្រែកពោក៏ដូចជាបងប្អូនអ្នកភូមិសំរោងពងទឹកស្រុកបសែតទីចំងាយផងអញ្ចឹងសាច់រឿងរបស់ប្អូនប្អូនរៀបរាប់នេះអេដមីនស្ដាប់ទៅដូចថាប្អូនច្រឡំចឹងណាបងប្អូនច្រឡំថាអេដមីននេះជាលោកសោះឬក៏ច្រឡំថាជាលោកតាអញ្ចឹងទៅដោយប្អូនហៅអេដមីនថាលោកតាលោកតាមិនដឹងថាប្អូនប្រុសស្ដាប់សំឡេងអេដមីនហ្នឹងចាស់កាន់តែខ្លាំងឬមួយក៏ស្ដាប់ទៅប្អូនប៉ាន់ស្មានថាអេដមីនហ្នឹងអាយុ70 80អញ្ចឹងណាតែតាមការពិតមិនចាស់ប្រមាណទេបងប្អូនហ្នឹងអាយុមិនទាន់40ទេខ្វះមួយឆ្នាំទៀតបានអាយុ40អញ្ចឹងអាចនិយាយបានថាពាក់កណ្ដាលមនុស្សឬក៏ជាងពាក់កណ្ដាលជីវិតអញ្ចឹងទៅប៉ុន្តែរូបរាងនៅសង្ហាគួសមដែរមិនទាន់ដល់ឋានៈហៅតាទេអញ្ចឹងមុននឹងរៀបរាប់សាច់រឿងនេះឲ្យបងប្អូនស្ដាប់សំឡេងប្អូនប្រុសតាបន្តិចហើយចូលរួមសើចទាំងអស់គ្នាបងកណារជួយឲ្យជាបើមិន14ឆ្នាំ5 10ឆ្នាំកណារចាំបានតទៅអញ្ចឹងទៅកណារការឋានកណារឡើងសម្រានឹងនៅក្នុងវត្តនៅសាព្រៃពូនៅខាងកំពង់ចាមលោកតាទៅហើយហើយសំឡេងប្អូនប្រុសដាហៅអេដមីនលោកតានិយាយដោយប្រើពាក្យដូចជាមួយលោកសង្ឃអញ្ចឹងហៅសុខណាសុខលោកតាអញ្ចឹងណាបងប្អូនប្រហែលជាប្អូនច្រឡំថាអេដមីននឹងដូចលោកសង្ឃឬមួយក៏ជាលោកសង្ឃអញ្ចឹងទៅអូយអេដមីនក៏សួរទៅបងប្អូនទាំងអស់គ្នាថាសំឡេងរបស់អេដមីននឹងចាស់មែនទេឬមួយក៏សំឡេងដូចលោកតាបងប្អូនជួយខមមិនប្រាប់ផងអញ្ចឹងរៀបរាប់ឬក៏លេងសើចប៉ុណ្ណឹងបានហើយក្រែងថាបងប្អូនខ្លះលោកមិនពេញចិត្តអីជេរទៀតឥឡូវហើយចូលមកដល់សាច់រឿងរបស់ប្អូនប្រុសដារឿងទី1នឹងកើតឡើងកាលពីឆ្នាំ2008ប្អូនអាយុ15ឆ្នាំក៏ប៉ុន្តែប្អូនបានទៅធ្វើសំណង់នៅក្នុងខេត្តកំពង់ចាមនៅវត្តមួយដែលស្ថិតនៅក្បែរផ្សារព្រែកពោទៅវត្តនឹងប្អូនសុំលាក់ឈ្មោះអញ្ចឹងសម្រាប់បងប្អូនដែលនៅផ្សារព្រែកពោឬក៏បងប្អូនដែលរស់នៅក្នុងខេត្តកំពង់ចាមប្រហែលជាស្គាល់វត្តនោះហើយអេដមីនមិនស្គាល់ទេបើសិនជាប្អូនលាក់គឺអេដមីនលែងដឹងហើយអញ្ចឹងសាច់រឿងបន្តនឹងប្អូនរៀបរាប់ថាកាលនោះទៅធ្វើសំណង់អាយុរបស់ប្អូននឹង15ឆ្នាំមួយមានក្មេងម្នាក់ទៀតបាននិយាយថាជំទង់ដូចគ្នាអាយុ15ឆ្នាំដូចគ្នាធ្វើសំណង់ក៏ប៉ុន្តែព
ួកប្អូនទាំងពីរនេះដោយសារតែនៅក្មេងៗអញ្ចឹងល្ងាចឡើងក្រោយពីធ្វើសំណង់ហ្នឹងក៏នាំគ្នាបលែងគ្នាលេងណាបងប្អូនបលែងគ្នារត់ឯនេះរត់ទៅនោះក្នុងវត្តអញ្ចឹងទៅអញ្ចឹងល្ងាចថ្ងៃមួយដោយពួកប្អូននេះមិនដែលជួបរឿងរន្ធត់ទេទើបតែជួបម្ដងត្រង់ថាក្នុងវត្តហ្នឹងមានឡានឡានកឡុកស៊ីម៉ងណាបងប្អូនគេទៅឈប់ចតនៅវត្តហ្នឹងពួកពេលហ្នឹងពួកប្អូនទាំងពីរនោះម៉ោងប្រហែលជា9ជាងទៅបលែងគ្នាលេងនៅត្រង់កន្លែងឡានហ្នឹងហួយកន្លែងឡានហ្នឹងគេទុកនៅក្បែរដើមពោធិ៍ហួយដើមពោធិ៍ក្នុងវត្តហ្នឹងធំណាស់ដោយប្អូនរៀបរាប់ថាដើមពោធិ៍ហ្នឹងមើលទៅគួរឲ្យខ្លាចក៏ប៉ុន្តែប្អូនមិនដែលឃើញអ្វីដែលគួរឲ្យខ្លាចទេទើបតែយប់តែប្អូនកំពុងតែបលែងគ្នាលេងនៅត្រង់ឡានកឡុកស៊ីម៉ងនោះរត់ដេញគ្នាចុះឡើងអញ្ចឹងទៅស្រាប់តែឃើញភ្លើងមួយប្អូនរៀបរាប់ថាប្រហែលជាប្រព័ន្ធសសរផ្ទះចេញពីដើមពោធិ៍នោះឲ្យភ្លើងហ្នឹងប្រវែងប្រហែលជា1ម៉ែត្រហោះចេញពីដើមពោធិ៍ហ្នឹងទៅចូលរូបសំណាក់តោពីរនៅខាងមុខដើមពោធិ៍ហ្នឹងគួយកណ្ដាក់ហ្នឹងពួកប្អូនទាំងពីរកំពុងតែរត់លេងចឹងទៅឃើញភ្លើងគេហោះភ្លើងចិញ្ចែងចិញ្ចែងក្បែរប្អូននោះក៏នាំគ្នារត់សំដៅទៅកន្លែងសម្រាកទៅគួយដល់ទៅពេលរត់សំដៅទៅកន្លែងសម្រាកហ្នឹងក៏ប្រាប់ទៅអ៊ំអ៊ំដែលគាត់ធ្វើសំណងជាមួយប្អូនដែរនោះប្រាប់ថាពួកប្អូនទាំងពីរហ្នឹងឃើញភ្លើងហោះចេញពីដើមពោធិ៍ចូលទៅក្នុងរូបចម្លាក់តោហួយពេលហ្នឹងអ៊ំអ៊ំហ្នឹងបាននិយាយថានឹងហើយនាំគ្នាទៅបលែងគ្នាក្បែរក្បែរកន្លែងគេហ្នឹងអញ្ចឹងគេធ្វើឲ្យឃើញហ្នឹងដើម្បីឲ្យពួកឯងទាំងពីរហ្នឹងកុំឲ្យទៅក្បែរនឹងទៀតកន្លែងដើមពោហ្នឹងមានគេនៅហួយពេលហ្នឹងប្អូនរៀបរាប់ថាហេតុតែនៅក្មេងមិនដឹងថាគេនៅហ្នឹងជាអ្វីឬក៏មិនយល់ពីសម្ដីអ៊ំអ៊ំគាត់និយាយតែគាត់ត្រឹមតែនិយាយថាគេនៅអញ្ចឹងពួកប្អូនឆ្ងល់ប្អូនក៏សួរថាអ្នកណានៅពួកអ៊ំអ៊ំហ្នឹងក៏ឆ្លើយថាគេហ្នឹងគឺគេពួកឯងមើលមិនឃើញយូរយូរគេបង្ហាញខ្លួនម្ដងអញ្ចឹងបើសិនជាឯងទៅក្បែរនឹងស្រែកចែកប្រកាសណាស់ថ្ងៃណាមួយគេនឹងឲ្យឯងហ្នឹងឃើញច្បាស់ជាងហ្នឹងពេលតែពួកឯងឃើញច្បាស់ជាងហ្នឹងអញ្ចឹងទៅពួកឯងអាចនឹងដូចថាឈឺអញ្ចឹងណាខណៈហ្នឹងប្អូនរៀបរាប់ថាពួកប្អូនទាំងពីរទៅធ្វើការនៅស្រុកគេផងអញ្ចឹងបើកាលណាឈឺអាចនឹងថាពិបាកអញ្ចឹងប្អូនក៏ឈប់ទៅលេងក្បែរហ្នឹងមួយថ្ងៃឡើងក៏មិនសូវហ៊ាននិយាយពាក្យផ្ដេកផ្ដាសដែរអញ្ចឹងសាច់រឿងទី1របស់ប្អូនកើតឡើងនៅម្ដុំផ្សារព្រែកពោនេះបានបញ្ចប់ហើយចូលមកដល់សាច់រឿងទី2រឿងទី2របស់ប្អូនហ្នឹងមានអ៊ំម្នាក់គាត់មានជំងឺគ្រោះកម្រងនោមអញ្ចឹងប្អូនរៀបរាប់ថារឿងទី2ហ្នឹងកើតឡើងនៅភូមិសំរោងពងទឹកស្រុកបោះសែតខេត្តកំពង់ស្ពឺកើតឡើងនៅស្រុកប្អូនតែម្ដងតែប្អូនរៀបរាប់ថាអ៊ំម្នាក់ឬក៏ពូម្នាក់ហ្នឹងឈ្មោះថាពូរំឬក៏តារំអញ្ចឹងចោះងាយស្រួលសម្រាយគាត់មានជំងឺគ្រោះតម្រងនោមអញ្ចឹងគាត់ឈឺធ្ងន់ណាស់បងប្អូនគណៈដែលគាត់ឈឺធ្ងន់អញ្ចឹងទៅគាត់ក៏ទទួលមរណភាពគណៈពេលដែលគាត់ស្លាប់ទៅហើយប្អូនរៀបរាប់ថាពិធីបុណ្យសពរបស់គាត់ហ្នឹង
ក៏ចាប់ផ្ដើមធ្វើឡើងអ្នកស្រុកអ្នកភូមិទៅចូលរួមច្រើនកោះកហូចប្អូនបញ្ជាក់ថាមុននឹងគាត់ស្លាប់នោះគាត់តែងតែធ្ងោគាត់តែងតែស្រែកអញ្ចឹងពេលដែលគាត់ស្លាប់ហើយមិនដែលឡងអ្នកណាទេពី3យប់ដំបូងអ្នកភូមិស្ងាត់មកសុំទោសអ្នកភូមិស្ងប់ស្ងាត់ធម្មតារហូតដល់ចិត្តគ្រប់7ថ្ងៃបើនិយាយទៅថា5យប់5ថ្ងៃអញ្ចឹងណាបងប្អូនចាប់ដើមឮសូរសំឡេងតារំហ្នឹងក៏ធ្ងោរួចអ្នកភូមិក្បែរក្បែរហ្នឹងគេនាំគ្នានិយាយក៏ប៉ុន្តែប្អូនហ្នឹងអត់ជឿទេរួចពេលហ្នឹងប្អូនបញ្ជាក់ថាប្អូនមានអាយុ20ជាងហើយប្អូនក៏មានគ្រួសារអញ្ចឹងប្អូនមិនបានជឿទេប្អូនក៏ចេះតែដើរដាក់បង្កាយរកត្រីសាច់អញ្ចឹងណាខណៈតែស្រុកស្រែបងប្អូនដឹងហើយរដូវភ្លៀងធ្លាក់មកហ្នឹងគឺតែងតែរកត្រីរកបង្កាយបណ្ដាយដីតាមវាលស្រែអញ្ចឹងប្អូនរៀបរាប់ថារឿងរថុតរបស់ប្អូននឹងចេះពេលដែលប្អូនទៅបង្កាយត្រីនៅខាងត្បូងភូមិនៅខាងជើងភូមិអត់មានដែលជួបរឿងរន្ធត់ទេដល់តែពេលប្អូនទៅបង្កាយនៅខាងកើតភូមិដើរកាត់ចំការរបស់តារំនេះចំការស្វាយប្អូនក៏ជួបរឿងរន្ធត់ត្រង់ថាចំការរបស់គាត់ហ្នឹងម៉ោងប្រហែលជា9ជាងប្អូនដើរឆ្លងកាត់នៅចំការហ្នឹងមានតែដើមស្វាយទេអត់មានដើមដូងក៏ប៉ុន្តែមានផ្លែដូងធ្លាក់ជាបន្តបន្តរហូតដល់គ្រប់5ផ្លែពេលហ្នឹងប្អូនរៀបរាប់ថាដើរបាន3-4ជំហានចូលក្នុងចំការហ្នឹងឮសូរផ្លែដូងធ្លាក់នៅពីក្រោយខ្នងហូចពេលដែលប្អូនវាពិលទៅមិនឃើញផ្លែដូងទេដល់ទៅពេលប្អូនបន្តដំណើរទៅមុខទៀតអញ្ចឹងទៅស្រាប់តែឮសូរសំឡេងផ្លែដូងវាធ្លាក់រួចពេលហ្នឹងប្អូនស្គាល់ច្បាស់ថាចំការហ្នឹងมันមានដើមដូងតែដើមស្វាយអញ្ចឹងទៅរឿងអីទៅធ្លាក់ផ្លែដូងមកអញ្ចឹងប្អូនមិនត្រឡប់ក្រោយទេប្អូនក៏បន្តដំណើរទៅមុខទៀតរួចផ្លែដូងចេះតែធ្លាក់ក្បែរក្បែរជើងបាសំតោក្បែរក្បែរខ្លួនរបស់ប្អូនហ្នឹងរួចប្អូនវាពិលទៅมันមានឃើញអីទេក៏ប៉ុន្តែសំឡេងផ្លែដូងវាប៉ះជាមួយនឹងស្លឹកស្វាយទៅវាលាន់ប្រោកដឹបប្រោកដឹបអញ្ចឹងទៅប្អូនជាថាវាពិលងាកឆ្វេងងាកស្ដាំក៏ប៉ុន្តែมันមានឃើញអីហួចពេលហ្នឹងប្អូនចាប់ដើមសង្ស័យហើយសង្ស័យថាតារំឡងប្អូនដល់ទៅពេលប្អូនដើរផុតកន្លែងដូងធ្លាក់នឹងតិចទៅក៏ប៉ុន្តែនៅក្នុងចំការរបស់គាត់ដដែលទេស្រាប់តែប្អូនឮសូរសំឡេងធ្ងោហួចសំឡេងធ្ងោហ្នឹងគឺសំឡេងឈឺចាប់ពេលដែលតារំនោះគាត់ទៅថាចិត្តដាច់ខ្យល់អញ្ចឹងណាបងប្អូនអេតមានសំស្មាតោកសំឡេងធ្ងោឈឺចាប់អញ្ចឹងប្អូនក៏នឹកថាតារំឡងហើយហួចប្អូនហ្នឹងខំប្រឹងដើរទៅមុខឲ្យលឿនទៅប្អូនមិនហ៊ានបកក្រោយទេដោយខ្លាចជួបគាត់អញ្ចឹងប្អូនចេះតែប្រឹងបន្តដំណើរទៅមុខទៀតខណៈហ្នឹងគ្រាន់តែថាដល់ចុងចំការរបស់គាត់នោះស្រាប់តែប្អូនហ្នឹងធំក្លិនផ្សែងធូបខណៈពេលដែលប្អូនធំក្លិនផ្សែងធូបអញ្ចឹងទៅប្អូនរៀបរាប់ថាប្អូនព្យាយាមតាំងចិត្តថាមិនខ្លាចទេទោះបីជាតារំហ្នឹងមកបង្ហាញខ្លួននៅខាងមុខប្អូនក៏ដោយហួចពេលហ្នឹងនៅនឹងដៃរបស់ប្អូនហ្នឹងក៏មានស្នងមានត្រង់សម្រាប់ដាក់ត្រីផងប្អូនចេះតែបន្តដំណើរទៅមុខទៀតស្រាប់តែប្អូនធំខ្លាំងស្អុយស្អុយផងឈាមផងតើអញ្ចឹងទៅធ្វើឲ្យខ្លួនរបស់ប្អូននេះព្រឺសម្បល់ខ្ញាក់ខណៈពេលដែលចេញផុតពីចំការរបស់តារំ
មួយពេលហ្នឹងប្អូនគ្រាន់តែចេញផុតពីចំការប្អូនមិនបានមើលសន្ទូចបង្កាយរបស់ប្អូនទេប្អូនក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញក៏ប៉ុន្តែវាងផ្លូវណាបងប្អូនប្អូនរៀបរាប់ទៅវាងផ្លូវហ្នឹងសំឡេងធ្ងោហ្នឹងនៅតែលឺក្បែរក្បែរទៅជារបស់ប្អូនក៏ប៉ុន្តែមិនបានឃើញរូបភាពគាត់ទេតើតើពេលប្អូនដើរមកចូលក្នុងភូមិវិញស្រាប់តែឆ្កែលូហួចពេលហ្នឹងប្អូននឹកថាប្រហែលជាគួររួចទេមើលទៅត្រូវតែឃើញខ្មោចតារ៉ុបនឹងហើយអញ្ចឹងប្អូនបន្តដំណើរក្នុងភូមិនោះឆ្កែវិលូនៅខាងមុខអញ្ចឹងទៅប្អូនមិនហ៊ានដើរលឿនទេប្អូនដើរយឺតយឺតួចពេលហ្នឹងក្លិនឈ្ងៀមនិងក្លិនស្អុយនោះចាប់ដើរមកប៉ះជាមួយនឹងចមោះប្អូនទៀតហើយអញ្ចឹងពេលហ្នឹងប្អូនខ្លាចពេកប្អូនក៏ដើរទន្ទ្រាំជើងផងដើរទះដៃផងដើម្បីឲ្យឆ្កែហ្នឹងទៅព្រុសកាន់តែខ្លាំងចឹងទៅកុំឲ្យតារ៉ុំហ្នឹងឡងប្អូនកើតឲ្យប្អូនអនុវត្តបែបហ្នឹងទៅប្អូនក៏បន្តដំណើរទៅមុខទៀតមួយដល់ទៅពេលប្អូនដើរទៅដល់ផ្ទះហ្នឹងបានជួបខ្មោចតារ៉ុំទេអញ្ចឹងពេលទៅដល់ផ្ទះហើយប្អូនក៏បានរៀបរាប់សាច់រឿងហ្នឹងប្រាប់ទៅប្រពន្ធរបស់ប្អូនថាថ្ងៃនេះប្រកាយហ្នឹងលាក់ឆុងហើយមិនហ៊ានទៅមើលទេឧបពន្ធរបស់ប្អូនក៏សួរថាចុះបើមិនហ៊ានទៅមើលមិនដឹងទៅណាឧបពន្ធក៏រៀបរាប់សាច់រឿងហ្នឹងប្រាប់ទៅប្រពន្ធថាទៅហើយទៅដល់កន្លែងប្រកាយហ្នឹងហើយប៉ុន្តែមិនហ៊ានមើលប្រកាយទេដោយសារតែមិញហ្នឹងដើរឆ្លងកាត់ចំការតារ៉ុំមួយដោះផ្លែដូងធ្លាក់ក្បែរក្បែរខ្លួនប៉ះជាមួយដើមស្វាយទឹកសូដឹបដឹបរហូតដល់5ផ្លែហួចដើរចិត្តផុតចំការរបស់គាត់នោះធំក្លិនឈ្ងៀមផងស្អុយផងឬសូសំឡេងគាត់ធ្ងោហួចដើរចូលមកដល់ក្នុងភូមិវិញពេលដើរផ្លូវវាងនោះក្លិនឈ្ងៀមហ្នឹងនៅជាប់ច្រមុះរីឯសំឡេងដែលគាត់ធ្ងោហ្នឹងក៏នៅជាប់ទៅជាដែរចូលមកដល់ក្នុងភូមិហ្នឹងឆ្កែព្រុសទៅហឹងអឹងកងគាត់ទៅប្រពន្ធរបស់ប្អូនក៏សួរថាមានឃើញគាត់ទេអត់ប្អូនដាណាក៏ប្រាប់ទៅប្រពន្ធថាអត់បានឃើញទេពីព្រោះអីថាអត់ចង់ឃើញអញ្ចឹងពេលហ្នឹងប្រពន្ធរបស់ប្អូនគាត់ខ្លាចអញ្ចឹងទៅគាត់ប្រាប់ថាឈប់និយាយទៅចាំព្រឹកចាំទៅមើលប្រកាយក្រែងលោតែជាប់ត្រីបានមួយពីរគ្រាន់បានមកធ្វើមហោបអញ្ចឹងព្រឹកឡើងប្អូនរៀបរាប់ថាប្អូនបានទៅមើលប្រកាយហ្នឹងមើលសល់ត្រីពីរបីអាចបានថារួចពេលដែរប្អូនក៏រៀបរាប់សាច់រឿងនឹងប្រាប់ទៅអ្នកចិត្តខាងរបស់ប្អូនអ្នកចិត្តខាងក៏បាននិយាយថាកោតឯងចេះហ៊ានទៅម្នាក់ឯងហើយហ៊ានដើរឆ្លងកាត់ចំការស្វាយរបស់គាត់ទៀតផងសំនាងហើយគាត់ឲ្យតែសំឡេងឲ្យតែក្លិនបើសិនជាឲ្យរូបភាពមិនដឹងថាទៅជាយ៉ាងណាទេពីព្រោះអីថាប្អូនតានេះទៅតែម្នាក់ឯងអញ្ចឹងពុទ្ធពេលហ្នឹងប្អូនតាក៏បាននិយាយថាសំនាងដែរគាត់ឲ្យលឺថាសំឡេងនឹងឲ្យខ្លាំងបើសិនជាឲ្យរូបភាពឃើញផ្ទាល់ផ្ទាល់ប្រហែលជាប្អូនហ្នឹងត្រូវសន្លប់ក្នុងចំការស្វាយហ្នឹងហើយអញ្ចឹងរឿងរបស់ប្អូនតាអេដមីនរៀបរាប់មកប៉ុណ្ណេះបើសិនជាមានការលើកលួសឬក៏ខ្វះខាតសូមប្អូនតានិងបងប្អូនទាំងអស់គ្នាខន្តីអភ័យទោសដល់ខ្ញុំបាទផងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលា